បាទមានតែការនឹងថាប៉ុន្តែយើងយកតែទៅកិច្ចការរបស់ខ្មែរផងប្រព័ន្ធបានប្រាប់មិនទៅបាទត្រូវបានអនុញ្ញាតឲ្យគ្រប់គ្រងឬមិនមានក៏មានផ្លូវការមកបានយកយកនេះទៀតបានអនុម័តដាក់ផងចូលគាត់អនុញ្ញាតបាទបោះស្រាយបាទបាទរហូតចូលមកក្រោមអត់ទេតែប្រព័ន្ធអូបាទតែ 3.1 បាទសំសលេងលឿនតិចប្រាក់ចូលប្រមាណ15,135,000រៀលតែគិតជាណូ2015ស្របចំណូលបាទបាទ2015មែនតិចណាចាតែដែលចំណូលដែលក្នុងចំណូលចរន្តមានចំនួន11,14,640តែគិតជាដុល្លារប្រមាណជា2,753,661,661,000ដុល្លារតែក្នុងផងដែរប្រាក់ដែលទទួលបានពីលោកគ្រូខុនដែលគ្រូមានគ្រូខុនក្នុងប្រទេសនិងគ្រូខុនក្រៅប្រទេសហើយលោកប្រាក់ដែលទទួលបានគ្រូខុនក្នុងប្រទេសនោះទទួលបានចាំ
ដូចតួលេខទៅវិញតួលេខដែលខ្ញុំឲ្យមើលវីដេអូមើលទៅ3000 ដូចនេះហ่ะតាមវិញយើងទីស្ទាត់អ្នកសារព័ត៌មាននឹងនិយាយត្រូវ3900 ហ្នឹងហើយ3,800 នេះយើងមានប្រកិតគ្នាឆោជាងមកលេងតាមទៅកបាយដែលគោលការណ៍តលយៈភាពស្មើតែគ្នាទេចំណុចនេះចំណាយដល់មិនយល់ហោចាភាសាវិញប្រហុសនិយាយនេះ15,155,230 រៀលចំណូលចំណាយដូចនេះអត់មានអីដូចផងមិនបានផងដូចតាមើលមើលមើលអីអ្នកឡើងធ្វើប៉ុនមហាខ្ញុំមើលមើលដូចអត់ខ្ញុំឲ្យ1 1 29 1 30 1 30បាទខុសគ្នាចំណាយចំណាយអត់អស់អត់ចំនួនបានច្រើនជាងអត់ទល់យ៉ាងទៀតទេបាទអត់ទល់យ៉ាងទៀតអត់ទល់យ៉ាងទៀតចំណាយច្រើនទៀតហ្នឹងហ៎ចានេះចាញ់ច្រឡត់គ្រូចាញ់ច្រឡត់គ្រូចឹងយើងមើលនេះក្រុមនោះរៀបមើលចឹងណាចំណាយតិចជាងទៅចំនួនបានច្រើនរៀបពីគោលការណ៍តលយៈធៀបគោលការណ៍អីអីទាំងអស់ហ្នឹងតោះតទៀតនេះចំណាយតែចំណាយច្រើនចំណាយច្រើនមែនRoy
បានចំណាយលើដងខ្ញុំតែផ្ទាល់យើងបានចំណាយអស់ពីប្រាក់100លៀន19000 700លៀនរៀលខ្មែរទៅប្រាក់330លៀន125000ដុល្លារតោះអាមេរិកពេញចាក់ហ្នឹងឡើងអីបងអាមេរិកThank you.